សម្រាប់ព័ត៌មានសេដ្ឋកិច្ចទី2របស់យើងនៅពេលនេះគឺពាក់ព័ន្ធទៅនឹងក្រុមហ៊ុន OMA ដែលជាក្រុមហ៊ុនទទួលសិទ្ធិក្នុងការដំឡើងរថយន្ត Model Ford បាទគឺក្រុមហ៊ុនមានផែនការក្នុងការពង្រីកគម្រោងវិនិយោគរោងចក្រដំឡើងរបស់ខ្លួននៅខេត្តពោធិ៍សាត់នោះរហូតទៅដល់4ហិកតាបន្ថែមទៀតបាទសម្រាប់ផែនការនៃការវិនិយោគបន្ថែមនេះត្រូវបានលើកឡើងដោយលោកសៃរតនៈដែលជាប្រធានគ្រប់គ្រងការសិក្សានិងអភិវឌ្ឍក្រុមហ៊ុន OMA នៅក្នុងកម្មវិធីមួយកាលពីម្សិលមិញនេះបាទដោយសារតែលោកមើលឃើញថាតម្រូវការរថយន្តថ្មីនៅព្រះរាជាណាចក្រកម្ពុជាគឺកំពុងតែមានកំណើនរហូតទៅដល់ 50% ដែល 50% ផ្សេងទៀតគឺប្រភេទរថយន្តមួយទឹកបាទលោកបញ្ជាក់ផងដែរថាដោយមើលឃើញអំពីការកើនឡើងនៃតម្រូវការដូច្នេះហើយក្រុមហ៊ុនបានសម្រេចក្នុងការពង្រីកការវិនិយោគក៏ដូចជាការសាងសង់នៅស្ថានីយ៍ជួសជុលផ្សេងផ្សេងទៀតផងដែរបាទគូបញ្ជាក់ផងដែរថាក្រុមហ៊ុន OMA គឺជាក្រុមហ៊ុនមួយដែលបានទទួលសិទ្ធិផ្ដាច់មុខក្នុងការដំឡើងរោងចក្រ Ford បាទ Model Ford ដែលបានវិនិយោគនៅទឹកប្រាក់ប្រមាណ21លានដុល្លារហើយសម្រាប់រោងចក្រនេះត្រូវបានបើកដំណើរការជាផ្លូវការកាលពីខែមិថុនាឆ្នាំ2022កន្លងទៅនេះបាទគូបញ្ជាក់ផងដែរថាកាលពីឆ្នាំ2023ក្រុមហ៊ុនបានធ្វើការដំឡើងនៅ Model Ford ដែលមានដូចជា Model Ford Wildtrak និង Everest មានរហូតដល់2000គ្រឿងដែលបានលក់នៅក្នុងទីផ្សារនៃប្រជាណាចក្រកម្ពុជាយើងនេះបាទ